ដោសមត្ថភាពមួយកង់លេអ្វីដែលយើងមានមិនមែនបានមកតែទៅទេខំរឹងចេញសរសៃមិនចង់សម័យដែលគេនៅទេខំណាស់តែធ្វើណាស់តែនៅតែខូចរៀនពីនេះរៀនពីនោះរៀនពីកំហុសហើយនៅតែមានអ្នកថាយើងចេះចោលទូត្រូវនៅតែខុសហើយបាត់ខុសកាត់តែខុសពេលនេះជោគជ័យដែលពួកយើងមានចេញពីមួយជំហានឈានជើងមួយចំហយើងឈរនៅលើសង្វៀនមិនត្រូវការអ្នកណាមកទ្រង់ក៏មិនត្រូវការអ្នកបំពេញរៀនពីរឿងកំដរជាច្រើនមុនឡើងមកខ្លាចជាស្មានចាត់ទុកបានជ័យជាកតាលីកជំរុញចលករយើងខំបន្តការលំអមកទៅសរសើរបបមិនបាច់គេអង្គព្រោះយើងជាជនបង្កបាក់បើផ្លូវជីវិតឲ្យដល់កម្រិតមួយសំនឹងលើកទៅផលដាក់ដៃលើស្មាឲ្យបើកទៅត្រើយបានភ្លឺមើលគេមើលឯងកុំសំដែងទៅមិនលឺក្រៅពីគ្រូបែបគ្មានអ្នកដឹងទៅយើងឈឺគ្មានអ្នកមកខ្វល់ទូយបល់ទៅយើងហឺឲ្យវិស្មាវយមានកលួចដោយបែកកលាភ្លើកន្លងមិនចែកក្រែតលំអងកន្លងមកភ្លឺរមាក់ធ្វើចាថាងឲ្យស្គរអោដាក់ក្របទៅលៀមត្រឡប់នៅស្រុកយើងដែលឲ្យមាន3ស្ដីមាន4សម្រាប់អ្នកដើរដំណើរពើមានម៉ាធីម from BGB គេហៅថា West Side ពីនៅតូចទីក្មេងកំហុសអីលើតែប្រែកាយប្រដៅពីក្មេងស្លូតព្រោះតាំងពីកូនលេងដូចពីមុនហើយសរសេរតែហើយណូតខ្ញុំមិនអត់ឲ្យមុនឡើយและบอกมาแต่สิ่งการอะไรมาจะตามโปรโมเมียของน้องรับแจ้งกับไพ่มันกระดับกับมันนั่งสลับในสาเกจองสติสัมปันยิ่งแย่ไม่ได้หอยพี่เนี่ยมันเทอเจยองพักษาคุยกดประจันผู้ชายชีวิตเปลี่ยนประมาณน้องมาโกโชว์แต่ยังเป็นใจปีชมาไปผู้เวียมันถอยเว้นถือเวียออฟฟีผู้ตอนโชว์นึงเว้นเล็งไรน่ายังถูกเดือดท็อกสมัยเนี่ยสอบมันเรียนจุ่มเร่งเกมมือวีมันเคยแต่ยังมือวีเคยเราดับพลุกำบัดให้ขึ้นจะจอสมอดเพลิงออกมาชมต้องทนแต่ตอนแต่ชมหายเรื่องเยอะหายที่ไงได้ยอมดีแรกสมัยแต่แปลกกันเลยไงเจอชีวิตนี้สมามันเดินทางไทยสายหนึ่งแต่ยังนาวันนึงชนะเธอรูปเลยเลยเป็นครวญชิงมาซ้อนมันหายไปได้เยอะแต่ไว้แบบกองโจได้ให้ลางเลยที่ลิงลายกันตีเตะอยู่พลื้มแผลแล้วก็พลงไปอย่าไป drift on the road บุญจึงก้อนเอาไม่พลาดอย่าลงตับไฟสตาร์ออกชายังไม่กลัวกันละมีคุมนัดหาเธอกระดาษกระดาษเชิดหายเธอเพื่อรอตัวเบอร์ยังแหนกเพื่อเลิกแต่พอจะมาด่าแหนกมือผู้ยังโชว์ที่นาก็โชว์แต่ตีนาที่หนูรู้เกินเขามีอาร์ตไฟสตาร์ในช่วงบ้านในแรปเปอร์ไฟเดอร์อัดโชว์ชัดเธอตามแกแต่เชิดไอ้แกถั่วตามและปืนยังโดนเดฟลายรงงอในก้อมันนี่นังจ้าขมิ้นนาอันนักเคยชบ้า Everybody put your hands up Hey put your hands up Yeah you put your hands up You put your hands up Put your hands up Hey hey you put your hands up You put your hands up Put your hands up ខ្ញុំស្នងដំណៃពីគ្រូដែលទៅអង្គុយនៅលើបាឡាំងប្រាប់ពីពេជ្រធ្វើជាអាវុធសំរាប់រត់ចេញទៅច្បាំងប្រាប់ពីពេជ្រឲ្យមានតម្លៃផ្លេចទឹកដៃដែលយើងខំសាំងឲ្យអ្នកស្ដាប់ឈរតែដៃដូចយើងទៅឡើងគេហាឋានយេ5ឆ្នាំក្នុងលើនេះខ្ញុំធ្វើវាអស់ពីដៃអ្នកណាដែលចង់ឆ្លៀននេះខ្ញុំចាប់ញ៉ែញ៉ែដូចចៃខ្ញុំស៊ូលំបានច្រើនហើយគ្មានពេលធ្វើរឿងរញ៉ៃខ្ញុំធ្វើអ្វីដែលខ្ញុំចង់ធ្វើទុំទឹកមុតខ្ញុំនៅប្រៃខ្ញុំឆ្លងជីក្មេងទៅជាគេជិះម៉ូតូប្រហែលថ្ងៃភ្លើងកប់យ៉ាងក៏គូកំរៃចឹងមិនថាជីវិតរបស់អ្នកមិនខំអ្នកនឹងខ្លាចទៅជាមនុស្សមួយដែលរស់នៅគ្មានតម្លៃអើយណាហើយទៅជីវិតពីមុនចាត់ទុកជា DVD ដល់ស្រ័យរឿងអាទិត្យដែលធ្លាប់កាំងសិតអត់ story ចោលផ្លូវចាស់ស្វាមផ្លូវថ្មីដែលប្រឹងកោតដល់មកនេះគ្រប់គ្នានឹងយកពីខ្ញុំពេលខ្ញុំ trending ក្នុង industryអ្នកចាំបានដល់